ថ្ងៃនេះខ្ញុំមានចំណេះដឹងតិចតួចមួយដើម្បីចែករំលែកបងប្អូនដែលមិនទាន់បានដឹងគឺពីរបៀប download វីដេអូពី TikTok ដោយមិនជាប់ logo ហើយយើងនឹងកាត់ background វីដេអូនោះចោលដើម្បីផ្លាស់ប្ដូរ background ថ្មីមុនដំបូងយើងចូលក្នុងកម្មវិធី TikTok នេះហើយយើងបើកវាតែម្ដងទៅហើយខ្ញុំចូលក្នុង TikTok របស់ខ្ញុំសិនដើម្បី search រកយកវីដេអូមួយ